บ่าថ្ងៃនេះដេញបတ်ផ្ទះសាប្រាំខ្នងបាទកុមារាកុមារីចាំមើលដៃគូដេញដែលចេះហើយហ្នឹងបាទហើយមិត្តភក្តិភូមិអ៊ំទាំងអស់ហ្នឹងបាទជិញស្នាប់បាទនៅខ្ញុំដេញសាច់ភ្លេងហ្គីតានេះដល់ខ្ញុំលេងចប់ខ្ញុំលេងដៃឲ្យយឺតឲ្យមើលបាទ Pernah.